តែហេឡាអាចវាយយកហ្មង zone គេចាញ់យកហ្មងនេះ1 2ចាញ់យកហ្មង Moskov មែន មកស្គីហ៊ីឡាហ៊ីឡាអាច គេ អូ ណា ខាងនេះបែគេមីងបែគេ អូហូយ Belrek អាយ៉ា បាទលោកគ្រូណាកាមានអារម្មណ៍ថាប្រិចពូល hero របស់ទីឧត្តមច្រើនមែនទែនមកកា យេ ប្រិចបានច្រើនណាស់ណា នង បាទ last pick គេគេ Jungler jungler គេដូចអស់ហើយ កវិន លីអូដូចបាក់វាយហ៎ អត់ទេគេថាកវិនល្អ បាទមានកវិនតែកវិនក៏រៀងពិបាក combo ដែរណា គាត់តែការ damage មួយទៀតក្រៅពី Claude ណា កម្មប៉ាត់ណាបើសិនជាលេងមកមានស៊ូយូលេង farm ប្រជ្រះ Fred យកមកអត់លេងវាយមួយទេ ចាំ បើលីអូពិបាកលេងលី ចាំបានតែបល័យតថទី1ចាំ បាទ ចូលត បាទបាទ ថទី លេងលេងប្រជ្រះ farm ណាលេងប្រជ្រះវាយប្រជ្រះមក 2យេ ព្រោះបើលេង control ទៀត អូបើ លេង លេង farm ប្រជ្រះមែនលេង farm ប្រជ្រះ ហេ អេលី jungler មែន អេលី Jungler ឃើញអត់ អេលី Jungler Yeah, maybe. ណាគេឈ្មោះ Jungler មុនហ្នឹង Maybe អេលី jungler ព្រោះអាចអាចគាត់សិក្សាដល់មែនបងកាព្រោះ អូ ចឹងមែន ចុងមកគាត់ ban Freya ណា ណាបើបើ Freya មិនគេចេញមកមែនណា មិនដឹងទេវ៉ាវបាទលោកគ្រូណាកានិងលោកគ្រូបាប់ បាទ អូ លោកគ្រូគេគិតដឹងមកឯងអង្គុយតាវិភាគការប្រកួតទៅបានតែនិយាយអធិប្បាយទៅបានណា និយាយ ទៅដល់ណាណា និយាយឆ្ងល់ដែរព្រោះអេលីរៀងខូច flow របស់គាត់ការ farm គាត់យឺត បាទ ណាតែ Jungler អេលី jungler ហ្នឹងឯង Bennett Experience Land យក Petrify ចូលមក Hero ចូល backline យើងឡើងសឹងតែទាំងអស់ហើយហ្នឹងនេះគេអត់តែ Selena ណា បាទ Bennett Ellis Atlas Claude សិតតែចូលដល់ backline គេចូលនិយាយទៅ hero គេមាន mobility ច្រើនណាគេចូលមកដល់ដល់ហ្មងណាពិបាកលេងជាងគេគឺច័ន្ទមករាហ្នឹងឯងគាត់ឥឡូវ flick purify អឺ Flick Oh my god ចុះបើអេលីចូលដល់ បាទតោះ បាទអញ្ចឹងបាទអ្នកដែលទស្សនានៅក្នុងទីនេះផ្ទាល់សូមសម្លេងហូមួយមកបាទដើម្បីជាការគ្រប់គ្រងលើកទឹកចិត្តដល់ក្រុមអង្គរបរិយារបស់យើងដូចគ្នាផងដែរស្វាគមន៍មកកាន់ការប្រកួត ASEAN Qualifier ក្រុមកម្ពុជារបស់យើងប៉ះគ្នាជាមួយនឹងមីយ៉ាន់ម៉ានៅក្នុងវគ្គទី3បាទអ្នកឈ្នះមួយមុនអីដែរយើងបានមកបន្ទុកអីមកអញ្ចឹងនេះយើងមានតែមាត់លេបក្អឺក្អឺដែររៀងតវ៉ាមួយគេបានណាណាបងកា អូអូយកអានេះអឺឈាមនេះអីគេ ហេអូយ មើលអំឡំ អូ អំឡំចង់ដឹងអាលីសហ្នឹងគាត់យកអំឡំអីយកម្លេង បាទ Jungler ចង់និយាយចឹងណាមិនគាត់យក S1 ហ្នឹងឈាម ឈាម យេហើយគាត់យក Mchurek បាទតែយកអាត្រីប្រយោជន៍តែង យេ បាទ អាយ៉ាមកតេះចង់ងឹតមុខណាអេឡាតែប៉ាត់និយាយពីសាលីណាក៏មិនស្រួលឃ្លានឡែនដែរណា Yes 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 អត់ស្រួលទេអត់ស្រួលទេ បាទ ចូលប៉ាកតមិនស្រួលឃ្លា បាទអញ្ចឹងបើតាមមើល flow farm របស់គាត់អាចនឹងយឺតប៉ុន្តែបើនិយាយពីការចូល control objective គេធំបាទគេធំច្រើន team fight គេរៀងធំនិយាយទៅ Yeah. team fight គេមាននិយាយទៅយើងប្រយ័ត្នមក combo របស់គេដែរនិយាយអស់ចេះហ្មង ហ្នឹងហើយ តែយើងប្រយ័ត្នមក combo របស់គេ Atlas បោក Elise ចងជើង Benedetta តាចាក់ យេ បាទហ្នឹងធ្ងន់ណាស់ណាមក ulti ហ្នឹងមក combo ហ្នឹងគឺល្ងឹតមុខឆឹងយកហ្មង បើសិនជាការលេងដើមវគ្គរបស់យើងយកបានតថទី1ទៅហើយយើងលេងគ្រប់គេវិញអាចគ្រប់បានណាស់ណោះបើយើងមើលមកផ្លែតណាព្រោះតថទី1ភាគរយដែលគេចូលមកយើងទទួលស្គាល់ថាគេធំប៉ុន្តែ Atlas មាន ultimate លេង យើង ជាមួយ ចេះបង នឹង បើឲ្យយើងគ្របយើងរៀងពិបាកគ្របដែរដោយសារយើង hero carry របស់យើងគឺចុងម៉ោងទាំងអស់ យេ បាទ Moskov និង God បាទ អញ្ចឹងយើងរៀងពិបាកគ្របគេដែរអញ្ចឹងបើខ្ញុំនិយាយថាបើសិនជាយើងសម្រេចចិត្តថាចង់លេងក្របគេអាចនឹងចេញ Granger មកអត់អញ្ចឹងណា យេមើលទៅយើងអត់ចង់បន្ថយដែរដូចខ្ញុំនិយាយឥឡូវអា Hero Snowball ឥឡូវ Fail fail បាក់ថយហ្នឹង បាទ តែ fail ទៅបាទអត់មានឱកាសបាទ បាទអញ្ចឹងភ្លាមភ្លាមបោះ stand មួយ check map ពីច័ន្ទមករាបាទ start ជាមួយថថទី1អេលីរបស់គេចង់ចូលមកតែនេះគ្នាក៏បើកដែរចង់វាយខ្ញុំតែគេចូលចាប់4នាក់បុកតែមានកម្ពុជារបស់ក្រុមកម្ពុជារបស់កូនមួយដងពីរតែម្ដងប៉បប៉បប៉បសំដៃមួយដងពីរដងមកខៀចូលលើលើចានមករាក៏ប៉ុន្តែជាមួយថថទី1អូ ចូលចូលយើងជា អូយអែចំណេញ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  Oh my god Mystic អឹង អូអូអត់អីអត់អីអត់អី បាទ តាមពិតមិញគេបើយើងនិយាយទៅគេចង់បញ្ញុកទៅយកច័ន្ទតាវ៉ាន់ពេក យេ គេបញ្ញុកមកទាំង4នាក់មិញ ហ្នឹងហើយហ្នឹងហើយ សិលណាគប់ចំគឺគេមកយកហ្មងបាទតែមិញមានណាមកនៀកមកស្តាន់មកបាញ់អូល សំ ទីមេត ខាន់បោកមក stick មក stick gas បោះនេះនឹងបោះច័ន្ទមករានឹងចូលទាំង3 hero វិញ បាទ អូយ៉ាបាទមិញមិញយើងដឹងតិចនិចគេដែរព្រោះមិញគ្រាន់ឃើញបោះអបបោះអាលីសហ្នឹងគឺយើងដឹងតែគេលោតចូលហ្នឹង ណាមួយសិលណាបោះស្តាន់ចំទៅលើច័ន្ទតាវ៉ាន់ផងមិញ យេបើកនេះរៀងថាបើថាថាមីងនេះរៀងយឺតបន្តិចបើសិនជាគាត់បើកតន់ខុសកាត់ឡើយហ្នឹងអាចប្លុក stand ហ្នឹងបានតែមិនអីទេបើមិនក៏យើងចំណេញដែរបានទាំងតថ2ដល់1 បាទ បាទ លឹប ទេឡងដាច់ខ្យល់ឡើយ បងអូ អូបើអត់អី ultimate cooldown ពេញបាទ direct ហ្នឹងអត់លេងសើចទេណាវាយឡងមកវិញជា magic damage បាទអញ្ចឹងស្រួលបួល ជាមួយនឹង map បំបញ្ញមិញតថទី1របស់យើងគឺគេអត់មានជាមួយនឹង ultimate របស់ Atlas ទេជាមួយលើកនេះក្នុងតថទី2គេនឹងមានជាមួយនឹង ultimate បោករបស់ Atlas តាមពិតទៅអំបញ្ញមិញបើក្នុងករណីដែល Moscow មក join team fight ក៏បានដែរតែគាត់អត់ចង់មកគាត់ថាជាមួយនឹងតថអំបញ្ញមិញគឺចំណេញមកគាត់ហើយអញ្ចឹងក៏គាត់នៅសងំ farm វិញ បប បាទតែទេមិនឈឺទេទីអាដាមអាចយក Radiant មុនក៏បានដែរបើក្នុងករណីគាត់ចង់បាន Radiant ហ្មងណា Radiant ក៏បានដល់មិន Nice ក៏បានដែរបើក map បាទមួយចៃនេះគឺបើក map គ្រប់កន្លែងតែម្ដង បាទសំខាន់ចាំមើលមើលអេបាទគេបោះ check map ដូចគ្នាផងដែរបាទ control ធំដូចគ្នាបាទចៃបើក check map យកតែម្ដងជាមួយនឹង Selena ពីខាងមីយ៉ាន់ម៉ា យេ បាទធួនជាប់បោះ stun អត់បញ្ហាទេបើកនេះយកជាមួយនឹង total ទី2បោកជាប់ឬមិនបោកហ៊ានបោកនេះទេមិនហ៊ានបោកទេតែណាមិនជាមួយនឹងការចាប់អឺ total ទី2តគេបាទហើយតែណាមិនជាមួយនឹងការបាញ់មើលជាប់2នាក់តែម្ដងតែភ្លាមភ្លាមសំដៃមួយ Selena មកខាងក្រោយបោកវៃវៃ2នាក់បាត់បង់ជីវិតជាមួយនឹងមួយសល់ម្នាក់ទៀតមេកងវៃមួយដូរនឹងមួយតែម្ដង3ដូរនឹងមួយ total បានទៅលើមីយ៉ាន់ម៉ា បាទអីទេបាទដូចនិយាយអញ្ចឹងនៅពេលដែលគេមាន Atlas level 4យើងយ៉ាងបាក់លេងព្រោះ utility គេច្រើនពេក Atlas Lina Alice Bennett Data បាទអញ្ចឹងគឺពិបាកខ្លាំងមែនទែន ណាមួយ god របស់ច័ន្ទមករាមិញគាត់ដករៀងផុតបន្តិចដោយសារ Atlas បិទគាត់ហ៎ យេ អញ្ចឹងគាត់ដករៀងឆ្ងាយបន្តិចគេដឹងថា position god អត់ដល់គេវាយយកបណ្ដោយ អូ សំខាន់ បាត់ចាយគ្រប់កន្លែង សេលីណាបោះ stun ចំច័ន្ទតាវ៉ាន់ហ៎បើអត់ចាំច័ន្ទតាវ៉ាន់ទេអាចនឹងបាន total ហ្នឹងមិញហ៎ យេអូការដើរមក lane វិញអាចមានបញ្ហាណាទីឧត្តមអូល្អមែនទែនបាទគាត់ដឹងមុន take map ឲ្យពីអឺច័ន្ទមករាអង្គុយបាក់មើលអញ្ចឹងតឈោ បាទ មកនៅខាងលើមានការប៉ះកិច្ចគ្នារវាង goal lane និង goal lane ក៏គ្មាន rotation ពី mid lane ទៅរួចដែរព្រោះដោយសារមានការបិទជាប់ដូចគ្នាជាមួយនឹង goal trap SOD អើយយោ អូយលោដូចគ្នាបាទលោដូចគ្នា ណាមួយមិញ Atlas គេដកកចាំដែរអញ្ចឹងគាត់មួយមួយសិនអូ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  បចាប់ជាប់តាទីឧត្តមមួយតែប៉ុណ្ណោះអាយ៉ាចាក់ ultimate free style បុកវាយតែអេប្រយ័ត្នគេបោកមួយទៀតច័ន្ទតាវ៉ាន់តែភ្លាមភ្លាមជាមួយទីឧត្តមចុច spell ឈាមដេញវាយ flicker មកខាងក្រោយមេកងកំដរបាត់បង់ច្បាស់ជាមួយទីឧត្តមចោលពីលើនេះវាយមកចោលមកចាប់បានមួយវិញនេះបានបោកវាយអត់មានដើម្បីទេបាត់បង់ច្បាស់មួយទៅពីរតាមដល់ភ្លាមបាត់បង់បេនេតាកំឡោជាមួយការដេញវាយតទៀតដែរមួយយ៉ាងណាតែខាងលើមួយតស្មាហ្វាមកវិញដូចគ្នាប៉ុណ្ណាកាយតកាចូលថ្នាក់ហើយបាទ បាទតែយើងដាច់ T1 Red មួយខាងក្រោម បាទ បាទ តែដាច់ចូលថ្នាក់យើងណាបងកា យេ បាទតែមក team fight កន្លែង total នេះយើងអត់ spell ពីមេងកុងហើយនិង flicker របស់មករាទេ យើងទៅតលេងលឿនឬក៏អត់លេង បាទអេចាប់បេនដេតាខាងក្រោមធួនជាប់គេចាក់ស្គៀទី1ដើម្បីដកថយវិញដូចគ្នាប៉ុន្តែតែភ្លាមភ្លាមចាំមើលមើល team fight យ៉ាងម៉េចយ៉ាងម៉ាទេអត់ចង់បាច់ទេចាប់រៀងចាប់បាក់ចាប់ បើ តែ ផាផាវិនបើសិនជាផាវិនមកដាច់ turret SOD យ៉ាងមក យេបើសិនគាត់មកដាច់ turret ខ្លត់ទេមើលទៅដូចជាអត់កម្រិត team fight ទេ បាទផ្លឹបបាទចង់បោកធួនមួយមានការដចថថមួយនេះបងគេបងមកល្វែទៅលើចានតាវ៉ាន់ចាក់មួយរីត្រីបាទលើចានតាវ៉ាន់តែភ្លាមភ្លាមជួយនឹងការដកថយអាចនឹងបាត់បង់ជាមួយជាមួយទីតែមុននឹងបាត់បង់បាត់បាំងយកបាត់បាច់ចូលវិញគ្នាបាទមករាកំឡោជាមួយនឹងការធួនចាប់ជាប់ជាមួយនឹងអែនឡាប់តទៅវាយមួយអែនឡាប់លីកទៅណាមេកូបាយនេះ ទៅ ចាប់យកមក ទៅណា ម៉ែ ទៅ ញ៉ែ ណា ញ៉ែសាប់ដៃចាប់ដល់បាទ វ៉ាវ SOD ចំពេលវេលាមែនតើជាភាសា Ultimate យូសុកពេញចំពេលនេះហើយនឹងការ retribution របស់ច័ន្ទតាវ៉ាន់បានល្អមែនតើ គេបងមកល្វែរីត្រីឈ្នះ Oh my god ណាមួយ Fred យើងដឹងស្រាប់ហើយអាចាក់រីត្រីនឹងឈឺពេក ចាក់ពុះអើយចង់មួយណាក៏បានដែរបាទលួចបានអត់ត្រូវទៀតទេទៅ stand ហ្នឹងត្រូវតែច័ន្ទតាវ៉ាន់អូ retri យកបាត់ហើយបាទគាត់ retri គេ retri គាត់ គាត់ retri រីត្រីគេរីត្រីដែរដឹងបានគេមិញ មើលមើលមិនទាន់ហើយ បាទ បាទនៅខាងលើបាទបច្ចុប្បន្នកាលគឺយើងបាន turret mid lane គេយកបាន turret នៅខាងក្រោមបាទ turret ខាងលើប៊ីនឹងដាច់ហើយមានអារម្មណ៍ថាគេចង់សូនយក turret ហ្នឹងហើយតែគេមើល position មកគេ តើហើយគេចង់បោកអត់អត់មានបោក ចង់សូនទេគេក៏សូន ចង់សូនយក T1 ខាងលើ ហើយយើងក៏ប្រឡែងដែរចង់បាន អូ ក៏យកទៅ យមិញល្អណាស់បើការមកគេចាក់ទីឧត្តមហ្នឹងបើកអល់តែ អេសូឌីបុចមកទេមក មកហ្វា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 បាទមកហ្វាលុយស្មើគ្នាមែនតើជុំវគ្គ3នេះគឺស្មើសាច់ហ៎បងកា យេ ស្មើសាច់យកមែនតើបាទពីច័ន្ទតាវ៉ាន់ដើររកមែនទៅលើបិននៃតាដូចគ្នាប៉ុន្តែបិននៃតារៀងក្រដែរវគ្គនេះបងកាតំតែល្វែ មានអារម្ម អត់ទេ ណ៍ចា 02 អានេះអត់ដឹងថាគេតែផាច់មិនអីអានេះនិយាយទៅតែគ្រាន់ថាបើនៅពេលដែលគាត់យក Alice ចឹងមានអារម្មណ៍ថាខាត ability មួយមិនថាខាតសមត្ថភាពរបស់មីអនម៉ាមួយដែលចាំងឥឡូវគាត់ប្រកែលួចណា បាទ ឃើញគាត់នេះមិនបានលួចអីទេឥឡូវនេះគាត់មិនបានលួចទេមិនថាតែភេរ៉ Alice ទៅលួចអីមិនប្រហែលណាអានេះបើខ្ញុំគិតមើលផ្លូវនេះតែបើថាត្រាស់មែនបើយើងគិតទៅលើការ control ពិធី hero គេគឺសម្បូរទៅដល់ utility បាទអញ្ចឹងខ្ញុំមើលមើលជាមួយនឹង lot មួយនេះអាចនឹងទៅជាណាទៅជា lot ទី1នៅក្នុង9នាទីផងដែរនៅខាងលើមានការ split ខ្លាំងមែនទែនមានអារម្មណ៍ថា Claude របស់គេគឺគេចង់តែមាន3នាទី combo សិនបាទគេចង់ team fight 3 team combo គឺមានជាមួយនឹង Corrosion Scythe, Demon Hunter និង Golden Staff របស់គាត់ផងដែរបាទវត្តមានរបស់ Claude ដូចជាមក mid lane បានមុនប៉ុន្តែយើងមានជាមួយនឹង SOT បាទ ultimate របស់ Pavin អាច join team វាយបានណាមួយច័ន្ទវ៉ាន់មាន ultimate មកវិញហើយបាទអត់អីនោះទេបាទឲ្យតែមាន stack គឺពុះបាន spell ឈាមមាន spell ណាក៏មាន spell គេក៏មាន ultimate គេក៏មានយើងក៏មានអេ mid lane ណាក៏អឺមិនក៏ អេចាប់ជាប់អ្នកណាគេអញចាប់ជាប់ទៅលើ Pavin បាត់ទៅហើយនោះ គាត់អត់ farm សិនណា អត់ទេគាត់គាត់ដើរមកមិញទាំងបាត់ map គេហ្នឹង ហ្នឹងហើយគាត់ដើរមកតែចាំចាំ SOD ទៅបានហើយមិនបាច់មកទេគាត់ farm ទៅលើសិនទៅគ្នាគាត់ check map ឲ្យ ឡតទី1នេះយ៉ាងម៉េចយ៉ាងម៉ាមកឲ្យជាមួយនឹងអេឡាកំដៅតែបូកវាយលើអេលីយកតាមតាមបានបងជាមួយនឹងអេលីគេបូកជាមួយនឹងឆាន់មករាមាន flicker ដែរ shot ជាមួយនឹងឆាន់មករាដល់ OK បងហើយនេះចាប់ចុះជួយនឹងខោបាយបន្តទៀតនេះបែបសាបេនតាមតាមអត់បញ្ហាទេភ្លួយភ្លាមតែដកយកឡនវិញពីក្រុមកម្ពុជារបស់យើង Oh my god មេកងធ្វើគ្រប់បែបយ៉ាងសម្រាប់ក្រុមអង្គរបូរី អេ check map ផង check map ផង អីអី បើមេកុង check map ទៀតហើយមេកុងធ្វើគ្រប់រឿងគ្រប់យ៉ាង Oh my បាទ god មេកងនេះដល់ហើយថ្ងៃនេះបាទថ្ងៃជោគថ្ងៃជ័យថ្ងៃសេរីសួស្តីរបស់មេកងបាទល្អមែនតើឡើង credit ក្រឹកក្រឹកលុយការាងក្រឹកក្រឹកដែរ បាទ ឡតទី1គឺជាឡតរបស់ក្រុមកម្ពុជាអង្គរវរាទោះជាបាត់បង់ gold lane ប៉ុន្តែការបដូរស្ថានភាពត្រឡប់មកវិញល្អអខ្លាំងមែនតើពីមេងគង់និងច័ន្ទវ៉ាន់ពីរនាក់មិញគេយូអូបាទផ្ទះដៃគ្នាចេញចូលល្អខ្លាំងមែនតើបាទចូលឥឡូវ10នាទីការនាំមុខ 1K 10 kill ទៅនឹង7 kill ពីកម្ពុជាប៉ុន្តែឡតទី1ចេញមកពី mid lane ទីឧត្តមបាទទីឧត្តមលេងទៅលើ hero នេះក៏មិនណយដែរនេះ បាទ បាទការបរិខូល hero នេះក៏ល្អដែរបាទមានអារម្មណ៍ថាដូចដែលយើងបានវិភាគសាគ្នាអញ្ចឹងបន្ទាប់ពីបញ្ចប់វគ្គទី1និងវគ្គទី2លោកគ្រូណាយ៉ាងនឹងបបគាត់បាននិយាយច្រើនទៅលើកូនក្រុមរបស់គាត់ណា Yes ប៉ុន្តែគាត់ថាមិនតន់ឥតចោះទេមិនតន់ឥតចោះឡើយទេនៅបន្តិចទៀត Has been destroyed. បាទភ្លាមភ្លាម យកទៀតធូ មើលឡតនេះបានអីខ្លះ Turret has បាទ T3 T2 បានទាំងពីរផ្លូវអូអត់បានមួយផ្លូវទៀតទេខាងក្រោមមានបេណេតតាកាក់បាត់ហើយអេអេបោកបាយតាមជាមួយការដល់ឆាប់ជាប់4ដល់តែភ្លាមភ្លាមជាមួយនឹងអេឡាមួយនេះអាចចាប់ជាមួយមករា Flicker រីត្រីមួយដកថយតែប៉ុណ្ណោះបាទអត់ហ៊ានបាយទេព្រោះមិញគេញុកដល់មាត់មករាពេកបាទ មករាមិញគាត់មើលដែរស្ថានភាពមួយហ្នឹងបើសិនក្នុងករណីដែលបោកទៅអត់មានអ្នកបោកក៏គាត់ចង់ flick តែតែសារមិញហ្នឹងគឺមានអេលីខិតមក ណែគេ clear lane ហើយស្រាប់អីហ្នឹងមិញគេចាំតែបោកជាប់គេទៅតែគាត់ flick ផុត បាទការទប់ជាមួយនឹង seal នៅ mid lane របស់ខាងមានម៉ាមិញក៏ល្អដែរ mid lane បើក map ពីទីឧត្តមមួយមួយ ទេវ សិន ដាមបាទមកហើយជាមួយនឹងការបោះស្តា អេ ប់អូនេះទាន់ទៅទាន់អត់មានអូតូមេតទេអាចនឹងបាត់បង់ជាមួយទេតែមេកងកំឡោះ SOD ក៏ចំវាយអ្នក back line ចាប់ខ្លោចដល់មេកងវាយខ្លោចនឹងមកចាប់តែណាមិនអត់មានមេ follow up ទេបាត់ជាមួយនឹងមួយតែដេញបាត់ដល់សិលណា flicker ចាំបានដេញចាក់ធួនមួយចាប់ជាប់ពុះដល់ជូនអូនបាត់បង់ជីវិតជាមួយនឹង Selina បាត់ទៅហើយ បាទរត់មួយសល់មួយបាទជំរាបសួរបាទបាទខ្ញុំបាទគឺតាវ៉ាន់បាទចាប់បានជាមួយនឹងសេលីណាមួយរត់ទៅណាមិនរួចនោះទេ turret has been មានអារម្មណ៍ថាមានម៉ែដូចខ្ញុំនិយាយអត់មានថានៅពេលដែលគាត់យកអាលីសមកគាត់រៀង limit អត់មាន ត្រាស់ មេ គាត់ ចាំមករា Let's do it វាយទេយកតាដល់វិញណាតែលេងសំដៃអត់បញ្ហាទេមានអ្នកកកាមកមួយមួយសិនមួយមួយសិនយក T3 ខាងលើយកខាងលើមកសិនមកយកខាងលើមួយសិនមកផាវិនវាយតតែទេអត់ខ្វល់ទេអ្នកណាចង់ធ្វើធ្វើទៅផាវិនថាខ្ញុំខ្វល់ខ្ញុំគាត់តតែព្រោះវាយតែបានឈ្នះ ពីរផ្លូវពីក្រុមកម្ពុជាមកកំបោ Mystic Stan ពីច័ន្ទមករាមបាញ់មាញ់បាញ់ចោះក្តីស្រមៃរបស់មានម៉ែដែលចង់ទប់ផ្ទះពីផ្លូវមួយចំណេញខ្លាំងមែនទែនគឺដាច់ជាស៊ីនៅខាងលើលតកើតនៅខាងក្រោមមាញ់អស់ហើយអស់ទាំង Ultimate អាចមានវិញតន់ Flicker Flicker ពី Atlas និង Selena មិនមានទៀតនោះទេในការចូលជាមួយនឹង Lord មួយនេះបាទជាមួយនឹង Lord ទី2 5វិនាទីទៀតកាន់មក លីតបាទ Lord នេះយើងលេងតែដាក់គំនាបយកតែ minion pressure ក៏ឈ្នះដែរ បាទ Lord Spawn ចាញ់មកហើយជាមួយនឹងការ zone Lord ការបើក map ពី Selena ក៏មិនណយដែរគុំ បាទដាក់ចៃ ព្រិច កងចចៃមានកងចចៃអត់ជន់ចៃទេគេឃើញម៉ែបដែរឧត្តមឧត្តមមួយមួយឧត្តមឧត្តមមួយមួយគេវាយឈឺឧត្តមមួយមួយសិនមួយមួយសិនមួយមួយសិនបាទមួយមួយសិនមួយមួយសិនមកមួយមួយសិនមកចាំប៉ាត់មកស្កៅបោះផាវិន អាចទៅលើបាន អត់ទេបើសិនជាគាត់ទៅអត់មានអ្នក spam ដូចខ្ញុំនិយាយយ៉ាងអញ្ចឹងមិនមូលហេតុតែថៃបើខ្ញុំថានៅពេលដែល control objective ខ្លោតធំជាងគេ Yeah. ដោយសារខ្លោតនៅ team fight ហើយគាត់វាយបើសិនតាវាយឡតលឿន យេ បាទ Yeah. អេអេអេទេឧត្តមគេតែឈាមលោហើ អូ យ មីនេះនៅខាងលើ បែនដេតាចេញវាយបែនដេតាចេញវាយ តាមបែបនេះតា clear ឡើងគឺវាយយកមកវាយយកតែពីក្រុមកម្ពុជារបស់យើងបាក់នេះមេងកុងដេញឡុកជាមួយនឹង Cloud ឬមួយយ៉ាងណាបាក់នេះច្បាស់អត់ទេយើងគ្មានយកឡតយើងគ្មានយកឡតឡតវិញនេះគឺជាចូលមកចូលចូលមកបោកវាយដែរមួយយ៉ាងណាជាមួយនឹងការបោកបោកមិនចេញទេអត់ចង់បោកតែភ្លាមភ្លាមជាមួយនឹងការបោកចុចទៅបាយបោកបាយយកតែជាមួយនឹងកោបាយ Cloud ទៅសៀងតែជាមួយយ៉ាងណាភ្លាមភ្លាមជាមួយនឹងផាណែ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 ទៅនឹងគេអាចត្រាវាយមកវាយមកពីក្រុមកម្ពុជារបស់យើងមកហើយជាមួយឡប់នេះទៅជាងណាអត់មាន Purify ទេអត់មាន Purify ទេវាយទាំងមកវាយទាំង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  ចៃជំនះក៏បានទៅលើក្រុមកម្ កម្ ពុ ពុជា ជា Oh my god.